ឆេះផ្ទះជាន់ទី1នៅសង្កាត់ផ្សារថ្មីទី1ផ្ទះជាន់ទី1ស្ថិតនៅតាមបណ្ដោយផ្លូវលេខ61សង្កាត់ផ្សារថ្មីទី1ខណ្ឌដូនពេញរាជធានីភ្នំពេញត្រូវបានអគ្គិភ័យឆាបឆេះកាលពីវេលាម៉ោងប្រមាណជា3ទៀបភ្លឺថ្ងៃទី23ខែកញ្ញានេះធ្វើឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនៅក្បែរខាងហើយក៏បានហៅរថយន្តបាញ់ទឹកមកអន្តរាគមន៍តាមអ្នករស់នៅក្បែរនោះគឺបាននិយាយថាអគ្គិភ័យបានចាប់ផ្ដើមនៅម៉ោងប្រមាណ 3:30 នាទីប៉ុន្តែមិនមានអ្នកណាចាប់អារម្មណ៍ឡើយរហូតដល់មានផ្សែងហុយចេញមកទើបធ្វើឲ្យមានការភ្ញាក់ផ្អើលហើយហៅរថយន្តពន្លត់អគ្គិភ័យមកអន្តរាគមន៍បានពន្លត់ហើយអគ្គិភ័យក៏បានរលត់ជាស្ថានភាពនៅវេលាម៉ោងប្រមាណ 4:30 នាទីទៀតភ្លឺដោយប្រើប្រាស់ទឹកចំនួន2រថយន្តយោងតាមរបាយការណ៍របស់សមាគមគឺបានដឹងថាផ្ទះនោះមានម្ចាស់ឈ្មោះច័ន្ទវ៉ាន់លីភេទប្រុសមានមុខរបរជាពាណិជ្ជករចំណែកឯការខូចខាតគឺឆេះសម្ភារៈនៅក្នុងបន្ទប់ឡើងទឿទោះជាយ៉ាងណាក៏ដោយចំពោះមូលហេតុដែលបណ្ដាលឲ្យមានអគ្គិភ័យនេះនៅមិនទាន់មានការបញ្ជាក់នៅឡើយនោះទេ